ជម្រាប សួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីចាវីដេអូនេះបងប្អូនឃើញចាប់ផ្ដើមមកក្បាលវីដេអូគឺពួកយើងនាំគ្នាមកលេងទឹកចាដែលទីតាំងទឹកហ្នឹងគឺនៅទឹកកំសាន្តណាបងប្អូននៅកំរៀងស្រុកកំរៀងខេត្តបាត់ដំបងអូខេសម្រាប់ ថ្ងៃនេះដែរជាថ្ងៃសម្រាប់ចាំថ្ងៃសម្រាប់បានអញ្ចឹងចាសួនទឹកកំរៀងនេះខ្ញុំក៏ដូចជាក្រុមគ្រួសារទាំងអស់គ្រួសារនិងកូនកូនទាំងអស់គ្នានាំគ្នាមកលេងកំសាន្តនៅចាសួនទឹកកំរៀងចាសួនទឹកសិប្បនិម្មិតចាបងប្អូនហើយកន្លែងនេះគឺមានទឹកធ្លាក់ស្អាតដល់បងប្អូនហ្នឹងឃើញទេដែលគេធ្វើមកលក្ខណៈដូច ដុំថ្មពិតៗចឹងបងប្អូនតែជាក់ស្ដែងមិនមែនជារូងថ្មទេបងប្អូនគ្រាន់តែជាការច្នៃប្រឌិតរបៀបឲ្យមើលទៅឃើញដូចធម្មជាតិពិតៗចឹងបងប្អូនណាហើយសម្រាប់តម្លៃចូលវិញគឺក្មេងៗម្នាក់ដូចជា 2 ដុល្លារហើយសម្រាប់ចាស់ៗវិញដូចជា 3 ដុល្លារ 12,000 បងប្អូនយើងបង់លុយឲ្យគេហើយទើបគេចាប់ផ្ដើមឲ្យយើងពាក់កងខ្សែនៅនឹងដៃ ទើបយើងអាចចូលលេងទឹកបានសម្រាប់អ្នកដែលអត់មានខ្សែកងជាប់នឹងកដៃហ្នឹងគឺអត់អាចលេងទឹកបានទេបងប្អូនតែអាចចូលមើលបានហើយសម្រាប់អ្នកបងប្អូនដែលមានខោអាវច្រើនគេមានទូផ្ញើដែរបងប្អូនណាដែលទូផ្ញើហ្នឹងគឺនៅខាងក្នុងដូចជាគេគិតថ្លៃទូផ្ញើហ្នឹង 1,000 រៀលក្នុងមួយខោអាវមកប្លោះទូចឹងបងប្អូនតែបងប្អូនបើសិនជាបងប្អូនទៅលេងទឹកអញ្ចឹង ខ្ញុំ recommend បងប្អូនថាបាច់ចាំណាក់អាចច្រើនទៅទេបងប្អូនដាក់តែមួយឈុតដែលយើងពាក់ទៅហ្នឹងហើយនឹងឈុតកីឡាបងប្អូនណាឈុតកីឡាយើងដាក់ទៅខ្លួនឯងក៏បានឬក៏យើងខ្ជិលដាក់ទៅគេមានជួលឲ្យយើងទៀតបងប្អូន មួយឈុតកីឡាហ្នឹងដល់មួយឈុតហ្មងខ្ញុំអត់បានជួលបងប្អូនដល់ថាវាមានអញ្ចឹងហើយកន្លែងនេះគឺមានគេមានម៉ាតគេមានម៉ាតលក់នំណែក្រែមឬហើយនឹងមានកន្លែង បន្ទប់ ដើម្បី ផ្លាស់ សម្លៀកបំពាក់ខាងប្រុសមួយចំហៀងខាងស្រីមួយចំហៀងបងប្អូនចែកដាច់ពីគ្នាបងប្អូនណាអត់ឲ្យលោកឡំគ្នាទេហើយកូនកូនខ្ញុំគេឃើញនំច្រើនឃើញក្រែមច្រើនអញ្ចឹងនិយាយពីអូចាវាក៏បន្ទាប់ពីយើងបានផ្លាស់ចាខោអាវសម្លៀកបំពាក់កីឡាហើយយើងចាប់ដើមទៅរកកន្លែងលេងទឹកចាដោយគេចែកជា 2 បងប្អូនកន្លែងខណ្ឌលេងទឹកហ្នឹងគេខណ្ឌជា 2 មកខាងគឺរៀងរយៈសម្រាប់កូនក្មេងតូចតូចហើយនឹងខាងទៀតចាកន្លែងជ្រៅជ្រៅមិនជ្រៅណាស់ណាទេបងប្អូនជ្រៅល្មមតែមនុស្សចាស់អ្នកសម្រាប់មនុស្សចាស់លេងបងប្អូនតែក្មេងៗគេអត់ឲ្យលេងទេដោយសារខ្លាចលង់អញ្ចឹងចែកដាច់ពីគ្នាអញ្ចឹងបងប្អូនហើយកន្លែងនេះគឺមានល្អិតទឹកចារល្អិតទឹកហ្នឹងខ្ញុំក៏បានសាកល្បងលេងដែរបងប្អូនគឺសុបាយណាស់ដោយសារតែយើងនេះហ៎យើង អត់ដែរលេងទៅយើងបានតែលេងម្ដងចឹងមានរំថារំភើបប៉ុន្តែអង្គឡែងនេះកន្លែងនេះកន្លែងខ្វែងក្មេងបងប្អូនកូនកូនខ្ញុំក៏ឃើញទឹកបងប្អូនអើយបោលដាក់អត់មាននៅចាំយូរទេមកចាំហៅមកចាំដេញទេគឺទៅខ្លួនឯងចានៅគ្នាចាលេងក្នុងទឹកហ្នឹងហើយកន្លែងហ្នឹងគឺមានកន្លែង ទឹកមានកន្លែងទៅយោបហូរទឹកនេះក៏ដូចជាមានទឹកធ្លាក់ចាទឹកធំធំមកនៅខាងលើបងប្អូនទីទៀតនៅចុងវីដេអូក្រោយនឹងឃើញឯងបងប្អូនដោយសារនេះថតអត់បានអស់ទេដោយសារវីដេអូវែងអញ្ចឹងហើយយើងកាត់ជាខ្លីកង់កង់បងប្អូនដោយសារនេះចង់ផ្ដិតរូបភាពឲ្យបានច្រើនសកម្មភាពកូនកូនដើរលេងអញ្ចឹងបងប្អូនណា